បាទសួស្តីបងប្អូនទាំងអស់គ្នាបាទបងប្អូនដែលធ្លាប់ធ្វើដំណើរជុំវិញវត្តភ្នំហើយមកដល់ផ្នែកខាងកើតគឺនៅក្នុងបរិវេណក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាមានដើមឈើមួយនៅផ្នែកខាងត្បូងគឺមានសត្វជ្រឹងរស់នៅច្រើនមែនទែនបាទគឺមានរហូតដល់រាប់ពាន់រាប់ម៉ឺនក្បាលឯណោះបាទក្នុងមួយដើមឈើនេះបាទគឺពីមេឃខាងក្រោមរហូតដល់មេឃខាងចុងខាងលើបើនិយាយទៅសត្វជ្រឹងនេះគឺវាចូលចិត្តរស់នៅជាក្រុមដូចជាសត្វពជាវដែរបាទគឺជាអម្បូរពួកវាតែមួយទេបាទពជាវហើយនឹងជ្រឹងបើនិយាយទៅគឺជាថនិកសត្វដូចគ្នាថនិកសត្វគឺជាសត្វដែលចិញ្ចឹមកូនដោយទឹកដោះប៉ុន្តែអ្វីដែលមានភាពខុសគ្នានេះគឺនៅត្រង់ថាទី1ពជាវគឺជាសត្វដែលមានមាឌតូចទម្ងន់របស់វាជាទូទៅអាចមានទម្ងន់ពី1ខាំរហូតដល់3ខាំតែចំពោះសត្វជ្រឹងវិញទម្ងន់ខ្លួនរបស់វានៅពេលដែលវាធំអស់គឺវាអាចមានទម្ងន់ពី1គីឡូទៅ1គីឡូកន្លះឯណោះហើយចំណែកទំហំឬក៏ប្រវែងស្លាបពីស្លាបមួយទៅស្លាបមួយអាចមានប្រវែងរហូតដល់2ម៉ែត្រឯណោះអញ្ចឹងគឺធំមែនតើចំណុចមួយទៀតដែលវាមានភាពខុសគ្នានោះគឺនៅត្រង់ថាសត្វប្រជៀវគឺជាសត្វដែលស៊ីសាច់ស៊ីសត្វល្អិតជាអាហារចំណែកជ្រឹងគឺជាសត្វដែលស៊ីផ្លែឈើស៊ីលំអងផ្កាឬក៏ស្លឹកឈើជាអាហារចំណែកការបន្តពូជរបស់វាសត្វជ្រឹងគឺជាសត្វដែលមិនសូវសាយកូនប៉ុន្មានទេដោយមួយឆ្នាំវាអាចកូនបានពី1ទៅ4កូនតែប៉ុណ្ណោះសត្វជ្រឹងគឺជាសត្វរាត្រីចរដូចជាសត្វប្រជៀវដែរវាចូលចិត្តរកចំណីនៅពេលយប់គឺជាទូទៅនៅពេលដែលអស់ពន្លឺព្រះអាទិត្យគឺពួកវាចាប់ផ្ដើមហើរចេញពីសម្បុកទៅទាំងវងដើម្បីទៅរកចំណីបាទដូចខ្ញុំរៀបរាប់មកខាងលើអញ្ចឹងថាសត្វជ្រឹងគឺជាសត្វដែលស៊ីផ្លែឈើស្លឹកឈើឬក៏លំអងផ្កាជាអាហារអញ្ចឹងដល់ពេលដែលគាត់ចេញទៅរកចំណីគឺថាគាត់អាចទៅស៊ីនៅក្នុងព្រៃឬក៏ទៅចំការដែលអ្នកស្រុកគាត់ដាំហើយសត្វជ្រឹងគឺស៊ីចំណីច្រើនមែនតើគឺវាអាចស៊ីចំណីពីទម្ងន់ខ្លួនវាម្ដងទៅម្ដងកន្លះឯណោះឧទាហរណ៍ថាបើជ្រឹងហ្នឹងមានទម្ងន់1គីឡូអញ្ចឹងវាអាចស៊ីចំណី1គីឡូទៅ1គីឡូកន្លះចាំបានន័យថាវាស៊ីច្រើនណាស់ហើយចុះបើជ្រឹងវាចុះនៅក្នុងចំការអាចពី100ក្បាល200ក្បាលឬក៏1000ក្បាល2000ក្បាលឧទាហរណ៍ថាប៉ុណ្្នឹងទៅចុះអញ្ចឹងចំការហ្នឹងมันខ្ទេចអស់ហើយបាទតែទោះយ៉ាងណាកសិករដែលគាត់ដាំដំណាំគាត់មានវិធីការពាររបស់គាត់ហើយបាទហើយមួយវិញទៀតបងប្អូនមានឆ្ងល់ទេថាហេតុអីក៏សត្វជ្រឹងវារស់នៅជាក្រុមហើយក្នុងមួយកន្លែងវារស់នៅច្រើនគ្នាអញ្ចឹងហើយកម្រមានឃើញសត្វណាអាចធ្វើអីវាបានបងប្អូនមានឆ្ងល់ទេតាមពិតទៅសត្វជ្រឹងវាមានរបស់ការពារខ្លួនវាយ៉ាងពិសេសបាទគឺសារនៅក្នុងខ្លួនរបស់វាបាទអញ្ចឹងសត្វមុំគឺមិនហ៊ានចូលចិត្តវាទេបាទហើយមួយវិញទៀតគឺវាអាចប្រើសម្លេងរបស់វាបាទគំរាមទៅសត្វដទៃដែលមានបំណងចង់មកប៉ុនប៉ងឬក៏យាយីយកជីវិតរបស់ពួកវាបាទយ៉ាងវិញទៀតខ្ញុំបាននិយាយពីខាងដើមមកហើយថាសត្វជ្រឹងគឺជាសត្វរាត្រីចរដែលជាសត្វដែលចូលចិត្តរកស៊ីនៅពេលយប់ប៉ុន្តែបងប្អូនមានឃើញនៅក្នុងវីដេអូនេះទេគឺសត្វជ្រឹងនេះមិនហើរចេញពីដើមឈើនៅពេលយប់ទេតែជាហើរចូលមកដើមឈើនៅក្នុងពេលយប់វិញអញ្ចឹងចំណុចត្រង់ហ្នឹងគឺជាចំណុចដែលខុសពីប្រក្រតីខុសពីធម្មជាតិរបស់សត្វជ្រឹងដែលវាចូលចិត្តរកស៊ីនៅពេលយប់បែរជាហើរនៅពេលយប់មកទុំនៅលើដើមឈើវិញហើយជាទូទៅនៅពេលថ្ងៃដែលយើងជិះកាត់ក្នុងពេលឥឡូវហ្នឹងគឺថាអត់ឃើញមានសត្វជ្រឹងនៅលើដើមឈើហ្នឹងទេមិនដឹងថាមកពីមូលហេតុអីទេធ្លាប់តែរាល់ដងយើងជិះកាត់នៅពេលថ្ងៃឃើញសត្វជ្រឹងរាប់ពាន់រាប់ម៉ឺនក្បាលបាទដេកនៅដើមឈើមួយហ្នឹងតែឥឡូវគឺអត់មានទេបាទអត់មានមែនព្រោះនៅពេលដែលខ្ញុំមកថតនៅពេលថ្ងៃហ្នឹងខ្ញុំសង្កេតឃើញថានៅលើដើមឈើហ្នឹងគឺអត់មានសត្វជ្រឹងទេប៉ុន្តែគឺមានសត្វមួយធំបើខ្ញុំស្មានមិនខុសទេគឺជាសត្វកេងកងបាទគឺវានៅទុំនៅលើដើមហ្នឹងអញ្ចឹងសត្វជ្រឹងវាអាចខ្លាចសត្វកេងកងក៏អាចថាបានដែរពិតមែនតែសត្វជ្រឹងវាមានសារសម្រាប់ការពារខ្លួនមែនប៉ុន្តែសត្វកេងកងគឺជាសត្វដែលមានញាតធំហើយចំពោះវាធំហើយរឹងខ្លាំងណាស់មួយទៀតខ្ញុំសង្កេតឃើញថាក្រៅពីសត្វកេងកងហ្នឹងគឺមានសត្វមួយទៀតគឺបើមិនជាសត្វស្កាប្រហែលជាសត្វកំប្រុកសត្វហ្នឹងអញ្ចឹងសត្វហ្នឹងក៏អាចផ្ដល់នូវការគំរាមកំហែងដល់សត្វជ្រឹងទាំងអស់ហ្នឹងដែរបាទនេះប្រហែលជាអាចជាមូលហេតុដែលធ្វើឲ្យជ្រឹងហ្នឹងវាខុសប្រក្រតីបាទធ្លាប់តែចេញធ្វើរកចំណីនៅពេលយប់បែរជាហើរចូលដើមឈើនៅពេលយប់ហើយពេលថ្ងៃធ្លាប់តែវាសម្រាកបែរជាវាអត់ហ៊ាននៅសម្រាប់នៅដើមឈើហ្នឹងបាទប្រហែលជាវាអាចខ្លាចសត្វទាំងពីរហ្នឹងក៏ថាបានដែរបាទអញ្ចឹងសូមអរគុណបងប្អូនទាំងអស់គ្នាបាទដែលបានតាមដានទស្សនាហើយបើសិនជាមានចំណុចត្រង់ណាមួយដែលខ្វះខាតដែលមិនត្រូវទៅតាមអ្វីដែលជាការពិតសូមមេត្តាអធិស្ឋានដល់ខ្ញុំបាទផងបាទសូមអរគុណ